នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្កោ 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពន្យល់កម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំរបស់តែម្ចាស់ក្សត្រីចាំមានសក្តិសិទ្ធិដែរម្ចាស់ក្សត្រីប្រើគ្រីមឌីអជួយសាឡងមកលឿនបាទបាល់មកបាទអលឿនទៅអលឿនអាចឆាប់ឡើងឆាប់ស្អាតទៅស្រែលឿនអលឿនទៅអលឿនស្រែលឿនទៅអលឿនអលឿនណាស់ហៀបណាស់ហៀបបងដនបងបងឆាប់ដល់លែងខ្ញុំទៅណាបងកុំធ្វើបាបខ្ញុំអីសោះបងដនបងចាំជប់បងខ្ញុំពីណាឡើយទៅបងវាយដានពលិះណាបងទៅទៅទៅលឿនទៅទៅបាល់បងទៅតោះដើរទៅដើរទៅដើរលឿនទៅទៅបងបងក្រាលឿនអាក់ទេហុយអាក់ទេបន្តិចទៅព្រោះខាងមុខប្រហែលជាមានភូមិគេហើយណាមិនអីទេតែយើងដើរពេញមួយថ្ងៃហើយណាបើសិនជាយើងដើររកផ្ទះអ្នកភូមិមិនឃើញទេគឺយើងត្រូវដេកនៅក្នុងព្រៃនេះមែននេះអូនខ្លាចណាកុំបារម្ភអីអូនបងនៅក្បែរអូនជានិច្ចកុំខ្លាចសោះណាតែយើងបានអីញ៉ាំទៅបងត្រមតិចទៅភីរ៉ាយើងទៅខាងមុខបន្តិចទៀតប្រហែលជាមានអ្នកភូមិគេហើយណាតោះតោះយើងត្រមតិចទៅភីរ៉ាThank you.
ដូចជាមិនអីទេតោះតោះយើងអាកំសាឆាប់ចេញមកអាកំសាឆាប់ចេញមកអាកំសាបើមិនចេញមកទេបើអញរកឃើញនោះអញនឹងបាញ់ឲ្យងប់ចេញមកភ្លាមអញនឹងបាញ់មកបាញ់ក្បាលឯងឆាប់ចេញមកឆាប់ចេញមកអញមិនសុខចិត្តទេចេញមកភ្លាមចេញមកកូនចុះសិនទៅណាកូនណាណែយ៉ាវីកូនវ៉ាន់ឌីគេមានសវត្ថភាពហើយមិនក៏មកដឹងណែកូនលោកគេចូលសារភាពហើយហើយវ៉ាន់ឌីគេកំពុងទៅរត់គេពីបាន់ដូនណែតាក្រោយមកទៀតនោះវ៉ាន់ដូនគេរកឃើញវ៉ាន់ឌីឬក៏អត់នឹងមិនតតដឹងទីណាកូនបានលើដូច្នេះកូនរៀងធូរចិត្តបន្តិចតែនៅតែមិនស្ងប់ព្រោះខ្លាចតែបានដនរកឃើញទីមេលោកកៃដេកមិនយ៉ាងម៉េចក៏បានជាវ៉ាន់ដេតនេះគេចែកក្រុមសម្បត្តិឲ្យបានដនតិចម៉េះកូន